សមពឹបមកហើយចុចកុងតាក់ស្ដាំមួយមកអឺអញ្ចឹងពេលហ្នឹងភ្លៅភ្លឺបិទកុងតាក់វិញបើកហ្នឹងអាស្ដាំឬហើយអានេះកុងតាក់ហ្វាកូដប៉ុន្តែយើងមានផាសនេះអញ្ចឹងផាសនេះដល់ពេលដែលយើងចុចសង្កត់មកយើងចុចបញ្ញាក់បញ្ញាក់បញ្ញាក់ភ្លើងនេះញាក់ដែរឥឡូវពេលវិញចុចញាក់យ៉ាងមកមានជាណាញាក់ចាជាភ្លើងយើងអាចសុំផ្លូវបាននេះហ្នឹងបងអញ្ចឹងដល់ពេលយើងបើកហ្វាយើងហ្វាធម្មតាមកតម្លាក់កូដកូដធម្មតាមកប៉ុន្តែយើងសុំផ្លូវយើងចុច OK អញ្ចឹងពីរបៀបតវាបងបងយកភ្លើងបើកសោចេញពីដូចប្រាំងដៃមួយមកចូលនេះចូលកោខាងឆ្វេងនេះឃើញណាហើយបន្ទាប់មកពីអានឹងមួយទៀតមកគឺចូលបកគោលពណ៌ទឹកប៊ិចឬពណ៌ខៀវហ្នឹងអានេះរត់ចូលទៅចង្គៀងហ្វាមុខហ្មងនេះរត់មកចូលចង្គៀងដូចគ្នាហ្នឹងហើយបន្ទាប់មកខ្ញុំបិទបិទបិទសោបន្ទាប់មកអាកដាលនេះគឺចូលបន្ទាប់មកទៅរៀងទី3គឺយើងចូលអាកដាលកុងតាក់របស់គេនេះតាក់នេះណាហើយបន្ទាប់មកអសហ្នឹងយើងចូលមកចុងគេមកអស់មកអញ្ចឹងក្នុងហ្នឹងយើងថែមតានេះមួយទេគឺភ្លើងចេញពីដូចប្រាំងដៃភ្លើងបាក់សោហ្នឹងអញ្ចឹងប៉ុណ្្នឹងឯងរបៀបតកុងតាក់សំផ្លូវឬមួយគេថាកុងតាក់ផាសហ្នឹងចុចទៅញាក់សំផ្លូវបាន OK។